មែនទេយើងអត់និយាយឲ្យវាថាអូអានេះ Tokyo អីចឹងទៅវាអត់ចេះស្ដាប់ហ្នឹងចឹងឥឡូវយើងមកដល់ Tokyo ហើយមែនទេ Tokyo City. Tokyo City, capital of Japan ហ៎ ថ្ងៃនេះថ្ងៃទី22ខែ6ឆ្នាំ2026យើងចេញដំណើរពីដូច1ម៉ោងជាងហើយពីអឺណា Narita Airport មកហើយយើងបើកឡានទៅកន្លែងយើងគេងចម្ងាយប្រហែលជា2ម៉ោងកន្លះទៅ3ម៉ោងធ្វើដំណើរតាមឡាន ឆ្លងកាត់ទីក្រុង Tokyo. តាមកាត់ទីក្រុងអឺទីក្រុងតូក្យូហើយនឹងមុនបន្តិចអឺឆ្លងកាត់អឺ ចេញពីខេត្តស៊ីស៊ូអូកា Fuji. You go អឺ you go ស្លាម៉ាកន្លែង World War II នឹងតែអត់បានអឺ live វីដេអូឲ្យឡើយតាភ្លេចឥឡូវ record វីដេអូឲ្យឥឡូវយើងចិត្តទៅដល់ហើយប្រហែលជា1ម៉ោងកន្លះទៀតបានយើងទៅដល់កន្លែងអឺញ៉ាំអី ខាងឆ្វេងហ្នឹងកន្លែងរាជវាំង Royal Palace. បើហាជប៉ុនណា Red Lane Red Lane នេះណាកន្លែងឃើញឃើញកសិនណាអាកន្លែងដូចកាពេង ចា ហ្នឹងកន្លែងរាជវាំងស្រី OK អានេះយើងចូលបានទេ អត់ទេគេឲ្យយើងចូលផង អញ្ចឹងអត់ដូច គេឲ្យ ខ្មែរ ទៅនៅទៅក្រៅរបងបើខ្មែរចូលទៅដល់គ្រប់ ចូលបាន គេមើលទៅក្រៅរបងហើយតរូបហើយ ចា អូនេះរាជវាំងប៉ុណ្ណឹងតរូបទៅវិញ ស្លៀកពាក់ជប៉ុន អត់ទេ អត់មានស្លៀកពាក់ជប៉ុនថតរូបទេ អត់ទេអាហ្នឹងហ្នឹងឯង នៅណាវិញបានស្លៀកពាក់ជប៉ុន អានេះពាក់ជប៉ុនហ្នឹងអាហ្នឹងនៅអឺអាសាគុសា អសកសៈយើងមានទៅនឹងអត់បង យើងយើងទៅតា ទៅ OK អាក៏យើងកក់គេទុក យើងកក់គេទុកគេថាចំណាយពេលយូរក៏ស្លៀកពាក់ហ្នឹង គេពាក់ហ្នឹងវាយូរជួលគេវាច្រើនតង់ដូចយើងរៀបចោលល្បាប់ចឹង អញ្ចឹង ដូចរៀបចោលល្បាប់អូយពាក់ស្អីចងស្អីក្រវ៉ាត់ស្អីពាក់គ្រឿងអលង្ការអីចឹងអីចឹងតុកតែងបើនោះអាវគេក៏ក្នុង2 3ជាន់នោះតែងយូរហើយដល់គេធ្វើសក់ឲ្យយើងតិច អញ្ចឹង ដល់វិញ ម្នាក់ម៉ានទៅ អ្នក10000អាហ្នឹងសង់ដាធម្មតា អញ្ចឹង10000ហ្នឹងអឺ 10000យេន60រៀលជា អ60 60រៀលតិច OK នេះខ្ញុំដាក់កាតមកគេប្រាប់ឲ្យដូរដូរលុយដាក់កាតអញ្ចឹងណា កាតអឺ កាត កាតសម្រាប់ចាយទិញអីហ៎ វីសាកាត ចាបោះជប៉ុនហ្នឹងណាគេឲ្យខ្ញុំបងប្អូនខ្ញុំឲ្យមកមួយ អោលុយលុយជប៉ុនណា ហ្នឹងហើយយើងដូចថាយើងមិនបាច់ប្រើលុយយើងដាក់ចុះលុយចូលក្នុងកាតហ្នឹងទៅហើយយើងប្រើកាតហ្នឹងទៅអញ្ចឹងណា កាតកាតអីគេទៅ នេះចាំមកដល់នេះខ្ញុំប្រាប់ មិនយកកាតហ្នឹងយកពីខ្មែរមក អត់ទេគាត់តើមកជប៉ុនអីហ្នឹងគាត់ប្រើកាតហ្នឹងចាគាត់ប្រើកាតហ្នឹងអញ្ចឹងទៅយើងអត់ចាំបាច់អាប់លុយកាក់អីនេះអញ្ចឹងណា វាមានអាកាតវាមានកាតច្រើនណាជប៉ុនខ្ញុំរំមកកប្លុក ចា វាមានកាតម៉ាតហ្នឹងសម្រាប់ប្រើបានតែសម្រាប់ម៉ាតទេកាតមួយនោះ អញ្ចឹងហ៎ បើកាតមួយទៀត IC អាកាតសម្រាប់តេស្តភ្លើងអាហ្នឹងអាចដាក់លុយទៅយើងកាក់ចាយបាន ចា ប៉ុន្តែអត់អាចចង់និយាយថាបើតើតែយើងត្រឡប់ទៅវិញតើយើងដកលុយអីចឹងទៅ ចាយើងដកលុយចេញ ចា វិញ ដកចេញវិញអត់ប្រើបានតែចឹងតើទុកលុយនឹងរហូតដល់យើងមកជប៉ុនវិញទៀតចឹងទៅ ចាអត់ទេអាហ្នឹងដាក់ឲ្យដកចេញវិញ ចា ទុកអីបើយើងមានមានមកណាទៀតណា ប៉ុន្តែកាលអស់ហ្នឹងអត់ឲ្យដាក់ច្រើនទេដាក់ត្រឹមតែ20000អី អញ្ចឹង ចា ហ្នឹងយើងដាក់ 20000ណា យើងដាក់ប៉ុណ្្នឹងបានយើងប្រើអស់ចាំយើងដាក់ទៀតអញ្ចឹងណាចា តែកន្លែងខ្លះអត់យកទេយកលុយសុទ្ធកន្លែងខ្លះ ឥឡូវខ្លះយកលុយសុទ្ធទាំងឲ្យក លុ ន្លែង យសុទ្ធទៅ ខ្លះចាយ IC ហ្នឹងអត់បានទេ ចា ភាគច្រើន អានេះ បើទៅហាងប្រហែលធំធំឬទិញអីវ៉ាន់អីក៏ចាយ IC ហ្នឹងអត់កើតទេក៏ចាយលុយឬក៏ credit card. OK មានខ្ញុំមានទាំងអស់ អត់អី ចាអត់ទេកាខ្លាចតែបងខ្ជិលចង់ឲ្យចាយកាតហ្នឹងទាំងអស់វាអត់វាមានសុពលភាពអាចអាច ចាយាយចាអត់មានទាំងអស់នេះ ចាអត់មានវិលទេខ្ញុំទៅ Visa ទៅ Master ទៅអីខ្ជិលកាន់លុយហ៎ នៅ underground ទេ កាន់លុយច្រើនពេកទៅវាពេញកាបូប។